Ok chuẩn bị xuống phong mai bóng đỏ này race ba công bậc khăn trên này YouTube chấm ba đây thì này dương ngừng chập đạo một to là project nhân tiết anh ấy cho mìnhធ្វើការ design នៅ screw ដើម្បីធ្វើការ connect ភ្ជាប់ជាមួយនឹងខ្សែភ្លើងដែលយើង connect ចូលដោយដក free ហ្នឹងអូខេជាងឲ្យខាតពេលយូរតើចាប់បានរបស់គ្នាអញ្ចឹងខ្ញុំធ្វើការបង្កើតនៅ from plan មួយតមកទៀតខ្ញុំធ្វើការឆែកនៅ dimension របស់ខ្ញុំគឺខ្ញុំធ្វើការ tick នៅលើនេះអូខេអញ្ចឹងយើងមើលឃើញថាអូខេដំបូងគឺខ្ញុំបង្កើតនៅរង្វង់មួយរង្វង់កាំ3មួយខ្ញុំសូមធ្វើការ right click ហើយខ្ញុំដាក់ຂະຫນາດវាគឺ3មីលីម៉ែត្រតមកទៀតខ្ញុំ extrude វាទៅ6អូខេខ្ញុំសូមធ្វើការ tick ដល់នេះហើយខ្ញុំជាស្អីដែល picture ហើយខ្ញុំពីដាក់ extrude boost អូខេខ្ញុំយក direction វាទៅនោះហើយគឺ6អូខេហើយខ្ញុំ tick OK អូខេតមកទៀតខ្ញុំឆែក dimension ជាងបន្តទៀតគឺនេះបង្កើតរង្វង់មួយលើនេះអូខេខ្ញុំធ្វើការបង្កើត sketch នៅលើនេះហើយខ្ញុំបង្កើតរង្វង់មួយខ្ញុំធ្វើការ right click គឺរង្វង់នោះដែលមានកប់ sheet ស្មើ 5mm តមកខ្ញុំធ្វើការ extrude boost វាឡើងទៅលើ2អូខេខ្ញុំសូមជ្រើសតម្លៃឲ្យវាអូខេ2តមកខ្ញុំធ្វើការ tick OK អូខេតទៅទៀតយើងមក check មកបន្តទៀតគឺ fillet គឺយើងនឹងធ្វើការ fillet 2គឺ 0.2 0.2 អូខេអញ្ចឹងខ្ញុំចូលនៅ fillet ហើយខ្ញុំដាក់តម្លៃឲ្យវា 0.2 តទៀតខ្ញុំទីនៅលើនេះហើយខ្ញុំទីនៅលើនេះខ្ញុំធ្វើការទី OK ខ្ញុំបង្កើត fillet មួយទៀតដឹងថាវាមានបញ្ហាទេវាអត់ឲ្យវាយើងអាចធ្វើបានទាំងពីរហ្នឹងអូខេអូខេតទៅយើងបន្តទៀតយើងចូលទៅ extrude cut គឺ extrude cut យើងគឺបែបនេះគឺដំបូងខ្ញុំបង្កើតអញ្ចឹងខ្ញុំធ្វើការ right click នៅលើផ្ទៃខ្ញុំសូមបង្កើតប្លង់នៅលើហ្នឹងហើយយើងធ្វើការជ្រើសរើសនៅ corner rectangle អូខេតមកទៀតខ្ញុំសូមធ្វើការដាក់ dimension វាគឺ1ហើយកម្ពស់នេះខ្ញុំជ្រើសរើសយក6អូខេតមកទៀតយើង check មើល dimension យើងបន្តទៀតគឺវា extrude ចូលប្រហែលអូខេវា extrude ចូលគឺវា extrude ចូល1ជាមួយនឹងមុំ5ដឺក្រេអូខេជានេះគឺការ tick នៅ picture ហើយយើងជ្រើសយក extrude cut ខ្ញុំសូមបង្វិលវាហើយខ្ញុំដាក់ថា1ចូលនៅក្នុងអូខេតទៅទៀតខ្ញុំបង្កើតមុំវាគឺ5អូខេខ្ញុំធ្វើការ tick OK អូខេតទៅទៀតយើង check មើលបន្តទៀតគឺបែបនេះអញ្ចឹងខ្ញុំសូមធ្វើការបង្កើតប្លង់នៅលើផ្ទៃដដែលខ្ញុំសូមធ្វើការ right click ខ្ញុំបង្កើត sketch ហើយខ្ញុំជ្រើសរើសយកដដែលអូខេសូមធ្វើការ right click ខ្ញុំដាក់ dimension វាគឺ1ចម្ងាយនេះគឺ4តមកទៀតខ្ញុំជ្រើសរើសនៅ center rectangle ដដែលអូខេចឹងខ្ញុំឲ្យវាជាប់នេះតែម្ដងខ្ញុំធ្វើការ right click ហើយ dimension វាគឺ 2.5 អូខេតោះទៀតខ្ញុំជ្រើសរើសនៅ trim ដើម្បីធ្វើការកាត់ផ្ដាច់អូខេតមកទៀតខ្ញុំជ្រើសរើសយកនៅនេះហើយខ្ញុំដាក់វា 0.2 ទីអូខេហើយខ្ញុំទីនៅផ្ទៃនេះអូខេធ្វើការ tick OK
តបន្តិចខ្ញុំអាចធីកអូខេបានហើយអញ្ចឹងដូចគ្នាជាងខ្ញុំធ្វើការជ្រើសរើស feature ដើម្បីធ្វើការ extrude card វាគឺខ្ញុំ extrude card ចូលមួយកន្លះ 1.5 ជាមួយនឹងមុំ5ដូចគ្នាអូខេធ្វើការធីកអូខេអូខេតោះយើងមើលថា fillet ខ្ញុំ fillet នេះប្រហែលគឺ1អូខេអញ្ចឹងខ្ញុំជ្រើសរើសនៅ fillet ខ្ញុំធីកលើ fillet ខ្ញុំដាក់តម្លៃវា1ខ្ញុំធ្វើការធីកកន្លែងនេះអូខេខ្ញុំធ្វើការធីកអូខេអូខេតមកទៀតខ្ញុំនឹងធ្វើការ treat វាអូខេអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសនៅ edit ដើម្បី check មើល property របស់វាអូខេអញ្ចឹងគឺខ្ញុំជ្រើសរើសយក metric tab ហើយ 1.2 គុណនឹង 0.25 ដដែលហើយយកពាក្យថា extrude strip អូខេអញ្ចឹងបើខាត់ពេលយូរតោះអញ្ចឹងខ្ញុំសូមធ្វើការជ្រើសរើសនៅ strip តោះខ្ញុំធីកយក don't show again គឺលើក្រោយវាលែងបង្ហាញហើយអញ្ចឹងគឺខ្ញុំធីកនៅកន្លែងនេះអូខេហើយខ្ញុំយកពាក្យថា up to selection ហើយខ្ញុំ select នៅកន្លែងនេះអូខេអញ្ចឹងគឺ metric tab ហើយ extrude strip អូខេថ្នាក់ដល់នេះត្រឹមត្រូវហើយអស់ហើយអញ្ចឹងខ្ញុំយកពាក្យថា offset ខ្ញុំ reverse វាអូខេអញ្ចឹងខ្ញុំធ្វើការ tick OK អូខេអញ្ចឹងគឺបញ្ហាគឺកន្លែងនេះវាអត់ស្អាតទេអញ្ចឹងយើងសូមធ្វើការ edit អូខេជាងសូមធ្វើ tick offset ហើយខ្ញុំ reverse វាជាងខ្ញុំ reverse វាមក2ចុះអូខេខ្ញុំសូមធ្វើការខ្វែងចោលគឺខ្ញុំច្រឡំម្ដងទៀតអូខេគឺ offset កន្លែងនេះខ្ញុំសូមធ្វើការ reverse វាហើយខ្ញុំសូមធ្វើការ tick OK អូខេអូខេតមកទៀតខ្ញុំសូមធ្វើការបង្កើតប្លង់មួយអូខេអញ្ចឹងពីផ្ទៃប្លង់មកដល់លើនេះគឺខ្ញុំឲ្យវា5ទីអូខេគេថាវាមាននេះខ្ញុំធ្វើការ right click ហើយខ្ញុំបង្កើតប្លង់លើហ្នឹងខ្ញុំបង្កើតរង្វង់2រង្វង់ទី1គឺរង្វង់ទី1គឺកម្មស្មើ3អូខេហើយរង្វង់មួយទៀតគឺកម្មស្មើ4អូខេតបអងសូមធ្វើការ tick នៅ extrude card អូខេខ្ញុំយកពី reverse វាមកហើយខ្ញុំ tick OK អូខេឥឡូវនេះគឺខ្ញុំធ្វើការ right click ដើម្បី hide ប្លង់នេះគឺវាស្អាតហើយអូខេតមកទៀតទីខ្ញុំសូមធ្វើការដាក់នៅតម្លៃពណ៌របស់វាទីអូខេអញ្ចឹងខ្ញុំជ្រើសយកពាក្យថា brush ហើយខ្ញុំ tick លើ polish brush អូខេអញ្ចឹងវីដេអូយើងនេះគឺចប់ហើយអ្នកនរគ្នាបើមានចម្ងល់អីឆ្ងល់អាចធ្វើការ comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំធ្វើការឆ្លើយតបអរគុណច្រើនជម្រាបលា